មានដឹងអត់អាហារូបករណ៍50%ហ៎ មែនតើមែន អឺ អាហារូបករណ៍50%សម្រាប់ថ្នាក់អនុបណ្ឌិតណា ថ្នាក់អនុបណ្ឌិតនៅសាកលវិទ្យាល័យអន្តរជាតិ IU មានជំនាញជាច្រើនជាមួយនឹងអាហារូបករណ៍រហូតដល់50%សម្រាប់ជ្រើសរើសទាំងអស់នោះរួមមានជំនាញគ្រប់គ្រងពាណិជ្ជកម្មជំនាញគណនេយ្យជំនាញសេដ្ឋកិច្ចជំនាញហិរញ្ញវត្ថុនិងធនាគារនិងជំនាញរដ្ឋបាលសាធារណៈសូមជម្រាបជូនផងដែរថានៅមហាវិទ្យាល័យពាណិជ្ជសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចនៅតែបន្តទទួលចុះឈ្មោះចូលរៀននិងផ្ដល់អាហារូបករណ៍រហូតដល់50%សម្រាប់ថ្នាក់អនុបណ្ឌិតវគ្គទី2នឹងចាប់ផ្ដើមនៅថ្ងៃទី15ខែសីហាសម្រាប់ថ្នាក់ចុងសប្តាហ៍និងថ្ងៃទី18ខែសីហាសម្រាប់ថ្នាក់ថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រ បើសិនបើអ្នកទាំងអស់គ្នាកំពុងតែស្វែងរកសាកលវិទ្យាល័យដែលមានគុណភាពនិងឱកាសទទួលបានអាហារូបករណ៍កុំរលងឱកាសនេះឲ្យសោះណា សម្រាប់ព័ត៌មានលម្អិតនិងការចុះឈ្មោះសូមទំនាក់ទំនងទៅកាន់សាកលវិទ្យាល័យអន្តរជាតិតាមព័ត៌មានដែលមាននៅក្នុងសេចក្តីជូនដំណឹងខ្ញុំកំពុងរងចាំស្វាគមន៍អ្នកទាំងអស់គ្នានៅទីនេះណា។